សាក់ធំអោកាយបង្គំចិត្តដោយចិត្តចង់ចិត្តចង់គ្រប់ប្រពុតប្រធរប្រសង្ឃចគោរពនេះសម្ដេចអាចដោះចមន្ត្រីបណ្ឌិតឯកាវ័យជាអ្នកនៃអង្គការរីចាស្វីងអបែលសិចបងប្អូននៅខាងមុខក៏ច្រើនបន្តិចខ្ញុំវិញនឹងមិនសូមស្វាមកឲ្យបើទីអសចាចាអូនមកណែដល់ហើយនៃប្របងឲ្យមានការបីដល់បងមានការទៅបងហៅថតដាក់ទិញថែថតសសៀងសំនៀងបងទេវតាអាយោអាយ៉ាមានការពីបានជារូបបងហៅអូនស្រីណាឆ្ងល់អត់ចាំបងរៀប តើមានកិច្ចអ្វីបងទេវតា ថ្ងៃនេះខ្ញុំប្រងកំឡងសង្ហាអមណាយរៀបការជាប្រពន្ធប្តីនេះឈ្មោះអស់តួអូនណាយដល់គូជាដល់វាសនាជាមួយបញ្ញពិតជាកណ្និថាទីតាអូនណាយចម្រើនអវត្តនាចម្រើនវត្តនាវត្តរហូតចឹងណាហ្នឹងហើយចិត្តតែរកស៊ីចម្រុងចម្រើនចឹងទៅហើយវត្តនាវត្តនាហ្នឹងដូចជាព្រំព្រះអាចារ្យពីនោះមានប្រសាសន៍ពីល្ងាចមិញអញ្ចឹងវាដូចជាអភិវឌ្ឍអីចឹងអីចឹងដូចជាតាមមិញតាមប៉ាចាហ្នឹងហើយបំពេញរៀនកវងកញ្ញាទៀតហើយស្អាតណាស់ស្អាតណាស់បងណាមិនស្គាល់មកច្បារ7ទៀតតកែលុយអូនចឹងឯងបងបាទសំបីទេទេវតាក៏ជពាក់លុយគាត់ទៅដែរទេវតានិយាយការប៉ិតអីនិយាយការប៉ិតហើយនិយាយលេងនិយាយមែនអូនណាមកច្បារ7ណាមិនស្គាល់អូនណាចែម៉ៅចែម៉ៅចឹងឯងបងចឹងហើយចឹងបងឯងមកហ្នឹងមិនមែនមកសងគាត់មកយកគាត់ថែមមកយកទៅធំចិត្តដែរអត់ខិតនៅមានទេពអប្សរល្អត្រឹមត្រូវតែបានខិតនៅចឋានអសុគីម្ចាស់ថ្វាយបង្គំម្ចាស់ល្អណាស់ចូលចម្រើនចូលចម្រើនក្នុងពុទ្ធសាសនាល្អណាស់ពុទ្ធខាងសុខធម្មខាងសុខសង្ឃខាងសុខណាទេពអប្សរអូនទេពអប្សរតើទេពអប្សរមកកន្លែងទេវតាខណៈពេលនេះដឹងហេតុមានចម្លែកអ្វីកើតឡើងដែរទេមានកាយទៅបងអូនណាមានដឹងអីទេអីចាអត់ដឹងសោះធ្វើអីបានជាមិនដឹងណាខ្ញុំរវល់ចង់អាសនៈឲ្យប្អិនណាបងអូអញ្ចឹងបានន័យថាព្រឹកមិញអញមិនបានឡើងទៅប្រជុំនឹងគេទេព្រោះមានរជឿរជូនដល់ឋានខ្លួនឯងទេអីអញ្ចឹងបានខ្ញុំម្ចាស់យប់មិញហ្មងទុំក៏មិនលក់បក់ក៏មិនលហើយចឹងតែក្តៅត្រជាក់ក្តៅត្រជាក់អត់ព្រលឹមឡើងឡើងស្វិតអីគេទុំលក់បក់មិនហើយក្តៅជាក់ក្តៅជាក់ផឹកឡើងស្វិតមិនអូនស្វិតចង់ដៃចង់ជើងណាស់បងអូចឹងមិនឯងត្រឡប់ឲ្យត្រជាក់ស្វិតចាអូមេត្រជាក់ពេកស្វិតមេត្រជាក់ពេកស្វិតខុសផ្លែកពីបងខុសយ៉ាងម៉េចបងហើយនឹងអ្នកកំដរទាំង3នាក់ខុសយ៉ាងម៉េចឲ្យតែមេត្រជាក់រឹមអីរឹមស្អីគេបងរឹមពោះមេត្រជាក់ពេកមេត្រជាក់ពេកហ្នឹងហើយទេពអប្សរបងអូនមិនទាន់ដឹងទេចាំបងរៀបរាប់ឲ្យស្គាល់ផ្អើលមកទាំងអស់មានទាំងទេវតាតូចទេវតាធំទេវតាកំឡោះទេវតាក្រមុំមកជួយប្រសិទ្ធពរជ័យដល់គូស្វាមីភរិយាថ្មីជាពិសេសទៅទៀតណចាត់ទិសទេវតាចុងផឹកឲ្យមកមុនគេមិនក៏មកមុនគេបងមកប្រចាំបោចមាត់បោចទៀតបបទទួលញៀវការក៏លោកនេះបានទេវតាចុងផឹកទេវតាមេក្រូទេវតាថតវីដេអូអីអ្នកឆ្លងកែពេបងថាគាត់តែឆ្លងកែបងគាត់ច្រឡំពីយើងកែបងអូនទេវតាថតវីដេអូទេវតាថតវិចទេវតាសម្អាងការសម្អាងកាយបងសម្អាងការស្លាបពេជ្រចាស្លាបពេជ្រចង់បានដែរចាហ្នឹងហើយស្លាបពេជ្រសម្អាងការប្រសពតុបតែងណាស់បុរាណចំបុរាណសម័យចាំសម័យតម្លៃក៏សមរម្យរើសម្អាងការណាស់ស្លាបពេជ្រអូនណាចាបងល្អណាស់កូនប្រុសការហើយបានតែមួយខែពេជ្រចូលពេញផ្ទះចាបងដេញនៅតែខ្ញុំក៏លុយហូរចូលតាគីតាគីដែរចាហ្នឹងហើយល្អណាស់បើចឹងពេលវេលាជាងខ្លីយើងបើកទ្វេភ្លាមបើចឹងអាចបើកខាងនោះហើយចាចែកភ្លាមបើកកុំឲ្យបែកទឹកលុយអូនអាចបើកខាងនោះទៅឲ្យសាក់មកមុនជាមួយលបទាំង3ខាងនោះចុះបងអាចបើកខាងនោះវិញស៊ីមីត្រីមកកញ្ញាបីនេះអូស៊ីមីត្រីបើចឹងឯងលើកដៃបំណំបើចឹងក៏សូមបួងសួងគុណដល់សកទេវរីដែលជាស្ដេចនៃទេវតាក៏សូមបួងសួងកណាឃើញបត្រាមត្រីលោកភពខ្លាមាសបត្តិដោយសេចក្តីប្រាថ្នាមហាបាតឃើញដោយសេចក្តីប្រាថ្នាពនរាំងសីចាំងចិញ្ចាចិញ្ចាអំពីឋានកណ្ដាលមកដល់ឋានលើនេះហើយបញ្ជាក់ថាគូប្រេងគូព្រឹត្តិអតីតជាតិមកមែនចុះអូនគុណមើលចោះបងឃើញកូនកំឡោះអង្គុយទៅទឹកនឹងកូនក្រមុំចំណែកកូនក្រមុំអង្គុយទៅទឹកឡែកបន្តិចអូនណាចម្លែកយ៉ាងម៉េចបងពេញចិត្តកូនក្រមុំពេញអង្គុយសភាពណាមិនហ៊ានមាត់មិនហ៊ានកអីទេគិតតែពីអង្គុយលេបទឹកមាត់អីមិនបានលេបទឹកមាត់បងពេញចិត្តកូនក្រមុំអូពេញចិត្តកូនក្រមុំហីបងដៃវិញអង្គុយក្តោបឡោះណែក្តោបស្អីគេបងក្តោបក្បាលជង្គង់កុំឲ្យញ័រចឹងអីបងតែមិនញ័រឲ្យទៅញ័រចង់ញ័រអីចង់ស្អីគេចង់រៀបការអូគាត់ចង់ចិត្តបានភរិយាដ៏ស្រស់ស្អាតចានៅ ពេលប្រុសអង្គុយចឹងទៅចេះតែអង្គុយក្តោបអូនឡាយតែក្តោបប៉ុណ្ណឹងយប់នឹងដឹងតែក្ដុំក្ដៀងមកនេះក្ដុំ ប៉ុណ្ណាណៃ ចាអូ ប៉ុណ្ណា ចា ម៉ោង10កន្លះម៉ោង10អីទៅគេបិទហាង បិទហាង កូនប្រុសកូនស្រីទៅផ្ទះ ចា ខ្ញុំគេលោកខ្ញុំគេយល់លោកមិនទៅផ្ទះដែរ ចាបង ចង់ទៅរឿងតុកអីទៅទេ ចា យប់ហ្នឹងកូនប្រុសកូនស្រីដឹងគ្នា នេះដឹងស្អីគេបង អត់មកច្រឡំដែរចំណេញប្រហែល អូចឹងឯងបង ហើយយប់ហ្នឹងចាប់ឲ្យទៅផ្ទះរាប់លុយ ចា ហើយប៉ាម៉ាក់ទាំង4ទៀតណាយប់ហ្នឹងសបាយរាប់លុយហើយទីសងភ្នួងសងប្រហែលចំណេញ ចា ហ្នឹងច្រើនប៉ុណ្ណឹងណាណា ចា ល្ងាចច្រើនច្រើននេះហៅថាលោកប្រុសបណ្ឌិតសិរី ចាបង គុណមើលស្មាបើចិញ្ចើមក្រាស់ណាថ្នាក់ទលាយមនុស្សចឹងប៉ុណ្ណាពេញវិតវិតស្ពីលុយចូលផ្ទះ ចា ហ្នឹងហើយបបោមាត់ធំមនុស្សចឹងប្រកបដោយជាអ្នកមានប្រាជ្ញាប្រសិនតែធ្វើការប្រកបដោយជាអ្នកធំនេះហើយគេហៅថាបរិសគ្រប់លក្ខ អីនេះមានបរិសគ្រប់លក្ខទៀតអីបងខ្ញុំធ្លាប់ឮមានតែស្ត្រីគ្រប់លក្ខ កាលណាមានស្ត្រីគ្រប់លក្ខមានបរិសគ្រប់លក្ខ ហើយគេសម្គាល់យ៉ាងម៉េចបង បរិសគ្រប់លក្ខដូចលោកប្រុសហ៎ ចា គេសម្គាល់ថាគឺបរិសទាំងឡាយណាដែលចេះលក្ខគ្រប់រឿងមិនឲ្យប្រពន្ធដឹងណាអូន ណាលក្ខអីគ្រប់រឿងម៉េច រឿងអត់លុយចាយរឿងក្តៅក្រហាយរឿងមិនសប្បាយចិត្តលោកប្រុសចេះលាក់ណាស់លាក់ភរិយាគាត់មិនឲ្យភរិយាគាត់ដឹងឮរឿងអពមង្គលទាំងឡាយទាំងពួងនោះទេ ចា បើគាត់ប្រាប់ភរិយាគាត់នោះវិញរឿងដែលល្អល្អមានលុយចាយសប្បាយចិត្តឧទាហរណ៍ថាកូនប្រុសធ្វើការក្រុមហ៊ុនអីមួយចឹងទៅដល់ថ្ងៃបើកប្រាក់ខែឧទាហរណ៍ថាបើកប្រាក់ខែបានមួយខែ1000ដុល្លារ ច្រើនណាស់បង សំនឹងកូនប្រុសស្រឡាញ់កូនស្រីផង ឲ្យប្រពន្ធគាត់ប្រមាណបង 20ដុល្លារគាត់ ស្អីគេបងប្រាក់ខែ1000ដុល្លារឲ្យ20ដុល្លារមិនឲ្យតិចម៉េចបង ឲ្យតិចទៀត20ដុល្លារឲ្យតិចទៀតច្រើនហើយ អីច្រើនហើយ20ដុល្លារហ្នឹង ដឹងកូនប្រុសឲ្យកូនស្រីធ្វើអីអត់ ឲ្យធ្វើអីចឹង ឲ្យកូនស្រីហ្នឹងទិញម្ហូបមួយពេល អូថ្លៃម្ហូបអីបង មួយពេល20ដុល្លារ3ពេល60ដុល្លាររួចសល់940ទៀតកូនប្រុសចេះណាញ៉ៅធនាគារតែមិនប្រែពេកអីឃើញចាក់សក់ស្កូវកូនប្រុសចេះដោះមុខគោរព ចា ណានេះហៅថានាងពេជ្រ នាងពេជ្រ គេហៅថាស្រីបញ្ញពិតកល្យាណីស្រីមានសម្ផស្សអត់ទាំង5យ៉ាង ទី1 បងពីសម្ផស្សទី1ល្អរោ ទី2 ចំណែកទី2ល្អរៀ ទី3បង ទី3ល្អសា សាច់យ៉ាងម៉េចបង សឲ្យម៉ត់ឆេញស្រមោចវាវឹងទៅអុកគូទិ មិនបានអុកគូបង លោពេកតោងអត់ជួ អូអញ្ចឹងឯងបង សាច់កូនកំមុំខ្ញុំអត់ចង់អួតទេ មិនចង់អួតយ៉ាងម៉េចបង អត់ដែរប្រើអីខុសពីលេទេ ហើយបងឯងបងប្រើអីចង់ អូច្រឡំអត់ដែរប្រើលេ អត់ដែរប្រើលេ សពីធម្មជាតិ សពីធម្មជាតិឯងបងចាំម្សិលមិញខ្ញុំទៅក្រោយផ្ទះគាត់ម្សិលមិញឃើញកំប៉ុងលេកូទាំងជុំនោះ កំប៉ុងលេកូក្រោយផ្ទះទាំងជុំហ្នឹង ចា មិនផុសកូនកំមុំទេ ហើយផុសពីណាគេ ផុសម៉ាក់ផុសអ្នកម៉ាក់ទេ ចាអញ្ចឹងបានម៉ាក់ស្អាតណាស់បង ម៉ាក់ទៀតហើយ8 10សុំខ្មាស់ទៀត ចា ទាំងហើយអត់ចាំសលេងភ្នែកទេវតាណែឧទី5ល្អមកសំអាងការស្លាប់ពេជ្រប្រសពមេកអាប់ឲ្យកូនក្រមុំណាសំនឹងទម្រង់មកកូនក្រមុំតែម្ដងណាទេអស ចុះបងគុណមើលកូនក្រមុំ បាទ ភ័ក្រមុំក្រឡំដូចវងច័ន្ទខ្លាំង បាទ សក់ដងភមរាញញឹមប្រំប្រៃ ត្រឹមត្រូវ នេត្រាខ្មៅស្រិលដូចនឹងចរណៃ ពិតប្រាកដ មិនដូចគេក្រីសាកសមអស់ចៃសុភាពរៀបសារដំណើរលួនវនទុំមានលក្ខណៈពីផ្អែមចរចាគួរឲ្យចង់ស្ដាប់ណាស់ប ល្អ ង ណាស់ទេពអប្សរអូនគូទាំងពីរអ្នកនេះសំនឹងពាក្យស្លោកមួយឃ្លាថាទាំងគូគូអើយ ដោយបាក់ខ្លែទំលាប់ បានជាគូគូ ដោយក្តីប្រាថ្នា ទាំងគូគូអើយ បីដោយការស្លាញ់ ដែលលើកនៃបាទាំង4លំបាកប្រព្រំ ចា ឥឡូវពេលវេលាយើងខ្លីរវល់តែសរសើរកូនប្រុសកូនស្រីភ្លេចមើលអ្នកកំដរខាងប្រុសទាំង3នាក់ស្រួលអង្គុយដេកលក់អស់ហើយដឹង អត់ល្ងុយ បាទស្គាល់ទេ ពីណាគេបង អង្គរៈអង្គសម័យខ្លួន ចាគាត់មកពីចិនឯងបង តែកំពូលអ្នកគុណនិយម ចាចង់បានឃើញភ្នែកគាត់តូចតូចណាបងខ្សែចិនណាបង អូចិនឲ្យតែភ្នែកតូចចិន ចា ហើយភ្នែកធំមិនមែនចិនទេ មែនចិនទេបង ហេខ្ញុំចិនណា អីចិនណាបង អូចិនគាត់ភ្នែកតូចបានចិន ចា ហើយខ្ញុំហ្នឹងភ្នែកធំមិនមែនចិន ចា បើចិនគាត់លក់មាសលក់ពេជ្រលក់កៅអៅមិនភ្នែកទូច ចា ហើយបើចិនខ្ញុំហ្នឹងដើរជំទាវគ្រប់រោងការយូរមិនលៀនតែគ្រប់សរសៃទេ ចាបង ណាភ្នែកយូរទូចតែភ្នែកខ្ញុំមុនទូចតាទូច ទូចទេបងដល់ដល់ដល់ពេលជឿតាមរោងការច្រើន ពេកធំដងតិចដងតិចដងតិចស្គាល់ប្រុសទី1ចិត្តអណាយយ៉ាងអត់ ឈ្មោះអីបង បណ្ឌិតមាន ចាជំរាបសួរ អង្គស៊ីញើ អង្គស៊ីញើមិនបង បកាយស្ទៀមអែលង ស្អីគេបកាយស្ទៀមអែ ណាច់វិស្វករ អូវិស្វករអីបង អឺខ្ញុំមិនសូវចេះអង់គ្លេសឧទាហរណ៍តាផ្ទះថ្មអាគារណាសង់សាំងយូរឆ្នាំ ចា វាពុកផុយដល់អាយុកាលត្រូវវាយចោលគាត់ថាយកដៃទៀមអែទៀមអែគាត់ថាអូប្រាប់មេការសំណងវាយអានោះចោលសាងសង់ថ្មី នឹងយ៉ាងម៉េច ជួនណាដើរទៅដល់យ៉ាងម៉េចដៃស្ទៀមទេអែ ហើយធ្វើម៉េចបាន ដល់យកដាក់ ដាក់ឡើយបង លោកប្រុសទី2ឈ្មោះបងបណ្ឌិតបានចាជំរាបសួរធ្វើការធំដុំណាគាត់ធ្វើការបងសហការជាមួយប្រទេសទីមួយលោកមុងភួយស្អីគេបើប៉ុណ្ណានេះលោកមុងភួយនាយកក្រុមហ៊ុនណាគាត់នាយកអត់បងដុំតាមទេចាហើយឥឡូវបើកក្រុមហ៊ុនមួយទៀតហើយធ្វើអីបងបន្ទាប់ពីលោកមុងភួយមកលោកនំរ៉ូទីស្អីគេគឺលោកនំប្រអាប់គាត់ដែរបងតាមពិតនិយាយលេងទេចាបងណាអត់ដឹងថោបងរៀនចប់ថ្នាក់អនុបណ្ឌិតបញ្ញារងអូចឹងឯងបងឥឡូវហ្នឹងទៅជាអគ្គនាយកសាលាសាលាអីទៅបងសាលាឆទៀនវត្តច្បារអំពៅស្អីគេបងរៀនដល់ណាដល់នេះចាបានតែចិត្តវត្តហ្នឹងឯងបងងាយស្រួលគាត់ផ្នែកអក្សរសាស្ត្រអង់គ្លេសផងអក្សរសាស្ត្រខ្មែរផងអរគុណណាស់ចាហើយកញ្ញាតែ3នាក់នេះយ៉ាងម៉េចបងសិតតែធំដុំណាធ្វើការបងចាមហាមន្ត្រីមហាភក្តីចាបងហើយបើកចំនួនជួញដូរធំណាធ្វើការបងអគ្គនាយកក្រាស់ដែរចាក្រុមហ៊ុនត្រីខកំប៉ុងរូបស្រី20នាក់នេះត្រីខបងនាងកែវចានាងកែវជំរាបសួរស្អាតណាស់បាទញញឹមស្រស់ហើយទី2នាងកងចានាងកងជំរាបសួរបាទអូនាងកងញញឹមសាច់លាក់ដូចជាកង់3ញញឹមរហូតអូរៀនអត់ចេះបានឈប់ឬក៏រៀនអត់ឈ្នះគ្រូណាឈប់រៀនហ្នឹងរៀនអត់ចេះបានឈប់ឬក៏រៀនអត់ឈ្នះគ្រូរៀនអត់ចេះអូរៀនអត់ចេះឈប់មករៀនអត់ចេះចាំឈប់ប្តីមករៀនអត់ចេះបានឈប់មកអរគុណណាស់ទៀតណាហើយមកអង្គុយកំដរអញ្ចឹងណាឃើញកូនកំមុំគាត់រៀនមង្គលការតើនៅក្នុងខ្លួនកញ្ញាមានអារម្មណ៍យ៉ាងម៉េចដែរទៀតសប្បាយចិត្តអូល្អណាស់ឃើញកូនកំមុំគាត់រៀនមង្គលការនៅក្នុងខ្លួនគាត់សប្បាយចិត្តចាអាដែងការគេសោះខ្លួនឯងមកសប្បាយចិត្តគាត់ជួយអបអរសាទរតែបងការខ្លួនឯងនឹងសប្បាយចិត្តមិនទៅឲ្យហែតដែរសប្បាយចិត្តចឹងហ៎ឲ្យហែតយ៉ាងម៉េចបងមួយខែក្រោយឆ្នាំក្រោយហ្នឹងទេមានគេចូលចាយចៅហើយអូចឹងហើយបងជំរាបសួរគាត់បានមកហើយជំរាបសួរមកហើយបានមកហើយចាមិនកក់លុយភ្លេងហើយហីអត់ធ្វើការបងធ្វើការឈប់រៀនហ្នឹងណាឈប់បាទហើយឃើញកូនកំមុំរៀនមង្គលការមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍រំភើបខាងនេះសប្បាយខាងនោះរំភើបពីម៉ួយជំរាបសួរគាត់ចាជំរាបសួរម៉ួយជំរាបសួរកញ្ញាទី3នៅរៀនទេឬក៏ធ្វើការហើយអូនៅរៀននៅរៀនថ្នាក់ទីប្រហែលឆ្នាំទីប្រហែលហើយគាត់តាមពិតខ្ញុំអត់ចង់សួរទេតែបងបាយ័នគាត់ផ្ញើឲ្យសួរបាទថ្នាក់ទីប្រហែលឆ្នាំទីប្រហែលហើយគាត់ឆ្នាំទី2ឆ្នាំទី2អូរៀនបកែណាបងបកែណាហើយរៀនផ្នែកអីដែរទេប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដឹងលឿនណាស់មកសួរគាត់ចាបងបាទអរគុណណាស់ហើយបើនិស្សិតឆ្នាំទី2ហើយចេះសូត្រមេ2ទេទៀតអត់និស្សិតឆ្នាំទី2អត់ចេះសូត្រមេ2អត់ចេះសូត្រមេ2ចេះសូត្រទេទៀតចេះតិចតិចចេះតិចតិចមើលអាតិចតិចហ្នឹង2ម្ដងប្រហែល2ម្ដង2 2 2ដង2 2ដង4ចាហើយចេះពី899ដងអីអ្នកណាក៏តន់បងថ្មមកពីការតុបតែងពីសម្អាងការស្លាពេជ្រទេណាបើចឹងអ្នកនៅខាងឆ្វេងដៃកូនស្រីត្រូវជាយ៉ាងម៉េចដែរទៀតមិត្តភ័ក្តិចេះខាងស្ដាំដៃឡើយមានជំពាក់ណាមកយើងខាងស្ដាំខាងស្ដាំមិនបងខាងស្ដាំដៃប្តីហ្មងប្តីហ្មងចូលឧទាហរណ៍ថាប្តីនៅខាងនោះពេលហៅហៅប្តីមកនេះគេហៅថាម៉េចឧទាហរណ៍អញ្ចឹងណាហៅថាអេប្តីមកចឹងហ្មងហ្នឹងហើយហើយស្រឡាញ់ស្វាមីទេទៀតអូយស្រឡាញ់ស្រឡាញ់ហ្នឹងហើយល្អណាស់ហើយការឲ្យស្វាមីថាម៉េចដែរសូមឲ្យផ្អែមទេមកឆ្លើយមកឲ្យចាក់ទុំលោកតាលោកយាយក៏បានដឹងឮផងទេញ៉ាំលេងហ្នឹងហើយចាខាងខាងឆ្វេងវិញខាងឆ្វេងទៅជាអូសម្លេងធ្ងន់ល្អណាស់ធ្ងន់ល្អណាស់បងបញ្ជាក់ថាបរិសុទ្ធចិត្តធ្ងន់អូប្រធានធនាគារអីភរិយាក៏ដូចជាប្រធានធនាគារបងហើយមានប្រាក់មកនៅធនាគារហើយស្រឡាញ់ភរិយាទេទេស្រឡាញ់ពីសំណាក់ម៉ាក់ប៉ាខាងភរិយាតើកូនប្រុសស្រឡាញ់ទេញាតិមិត្តបងប្រុសបងស្រីអ៊ំមាមិញខាងភរិយាកូនប្រុសស្រឡាញ់ទេល្អណាស់ចេះក្លឹមចេះថ្លែងល្អណាស់អញ្ចឹងបានលោកគ្រូព្រះអាចារ្យមានប្រសាសន៍ពីល្ងាចមិញថាកូនប្រុសចេះធ្វើដងរែកអត់គឺអញ្ចឹងហើយស្រឡាញ់សាច់ញាតិឲ្យស្មើគ្នាដូចលោកមានប្រសាសន៍ពីល្ងាចចាបងហ្នឹងហើយបើប៉ាម៉ាក់ខាងស្រីកូនប្រុសស្រឡាញ់ញាតិមិត្តខាងស្រីស្រឡាញ់ដូចញាតិមិត្តបង្កើតណាស្រឡាញ់អស់ហើយនិយាយរួមឲ្យតែខាងស្រីស្រឡាញ់តែម្ដងទេណាហ្នឹងហើយឧទាហរណ៍ដីឡូលុចស៊ីឡង់សើផ្ទះវែងខាងភរិយាស្រឡាញ់ទេទៀតណាអត់ចេះស្រឡាញ់លុចស៊ីឡង់សើផ្ទះវែងខាងភរិយាគួនទៅ ទៅ ខ្ញុំក៏ឡាញ់ដែរ អរគុណណាស់ រិញនិយាយរបស់តខ្លួនអញ្ចឹង ខ្លះស្រឡាញ់ទៅភរិយា អត់ស្រឡាញ់ម៉ាក់ប៉ាក្មេង តែប្រុសចេះថ្លឹងចេះថ្លែងល្អណាស់ ម៉ាក់ប៉ាក្មេងដូចម៉ាក់ប៉ាបង្កើតដែរ។ ចាបង បើនិយាយអញ្ចឹង បើថាញាតមិត្តប៉ាម៉ាក់ស្រឡាញ់ ដីឡូលើកស៊ីឆ្លងសើស្រឡាញ់ហើយ។ មួយសំណួរចុងក្រោយទៀតណា ក្អែកខ្ទួយពោះវែងខាងភរិយាស្រឡាញ់ទេ? ឥឡូវពេលវេលាជាងខ្លី យើងពពីនេះតែម្ដង កំត្រាកូនប្រុសស្រីត្រូវការមត្រីខ្ញុំបានកាត់សោពិសីទេអស់លោកអើយ?